មករំលឹកអតីតកាលទៅលេងនៅភ្នំ1500អត់មានកម្រងអីសោះនឹកឃើញទៅយកហ្មងភាសាក្មេងប្រុសម្នាក់នេះហើយម្នាក់ម្នាក់ទៅអត់មានស្គាល់ផ្លូវទេពឹង Google Map សុទ្ធទៅដល់ផ្លូវវាចម្បាំងជិះដល់ពាក់កណ្ដាលផ្លូវសួរគ្នាជុំទៅមុខឲ្យទៅក្រោយអត់ស្គាល់ផ្លូវហងទៅខ្ញុំប្រាប់វាថាហើយចេះទៅទៅទៅអញអត់ស្គាល់ដែរហ្នឹងទៅសួរគេថែមណាយោស្ទៀវស្ទៀវស្ទៀវអូយធួលធួល ហ្នឹងគឺជាខែភ្លៀងដល់ពេលហើយទេសភាពមើលទៅស្អាតហើយកន្លែងហ្នឹងគឺជាព្រំផ្ទាល់នៃខេត្តពោធិ៍សាត់បាត់ដំបងយើងមើលទៅកាន់ខេត្តបាត់ដំបងគឺខ្ពស់សលឹមដែលកតុយភ្នែកខែភ្លៀងអញ្ចឹងគឺទេសភាពគឺញាក់សាច់ ស្រាយចាក់ថ្មជីវិត សង្ស័យតែមិនសាកថ្មជីវិតទេកាលនឹងអត់ស្គាល់ផ្លូវហងហើយទៅតែ2នាក់ទៀតនិយាយទៅសម្រាប់អ្នកចូលចិត្តទេសភាពគឺខែភ្លៀងអញ្ចឹងតំបន់ផ្លូវហ្នឹងគឺជិះទៅឃើញស្អាតហ្មងសម្រាប់អ្នកចូលចិត្តគឺ the best rate 10លើ10កាលខ្ញុំទៅដល់ភ្លាមហ្នឹងគឺមេឃធ្លាក់ភ្លៀងខ្លាំងហើយអត់សូវបានថតវីដេអូបានថតបន្តិចហើយនេះជាវីដេអូតង់ទី2នេះអូននៅកណ្ដាលនេះដេករហូតដេកតាំងទៅដេកតាំងមកគ្មានបានជួយមើលទេសភាពអីទេដើរលេងក៏តែដេកនេះគឺជាទេសភាពដែលមកលេងនៅភ្នំ1500អំឡុងពេលចូលឆ្នាំខ្មែរ2024គឺទេសភាពក្តៅហួតហែងមើលទៅឡើងបែកផ្សែងមើលអត់ឃើញសោះហើយនេះជាវីដេអូតង់ទី3តង់ទី3បានពេញលេងហ្មងតង់ទី3ស្គាល់កន្លែងដើរលេងច្រើនហើយយើងត្រៀមខ្លួនទុកជាមុនហើយស្រេចតែអ្វីដែលបានត្រៀមខ្លួនគឺម៉ូតូស្ដាប់ដល់សលេងប៉ុណ្ណឹងដឹងថាម៉ូតូហ្នឹងចង្វាក់វាចិត្តដាច់ហើយតែសំណាងល្អជិះទៅ1500ហ្នឹងមកវិញហើយជិះដើរទៅកំពង់ឆ្នាំងទៀតអត់អីចង្វាក់ខ្លាំងនេះទេសភាពដូចជា2024ខែទៅជាភ្ជុំហ្នឹងឯងទេសភាពគឺស្អាតស្អាតយកតែមែនតែហ្មងខ្ញុំមកពីរដងបានចូលមន់ចូលកាហ្វេហ្នឹងទាំងពីរដងផឹកកាហ្វេញ័រដៃទាំងពីរដងបើកម៉ូតូមកផ្ទះវិញអត់ចង់កើតនិយាយទៅបើទេសភាពវិញមិនបាច់និយាយមើលខ្លួនឯងនេះអត់ដឹងនិយាយថាម៉េចវាស្អាតពេក ហើយយើងយកដាក់ក្នុង TikTok ជួយមកអើយទៅបោះតង់ក្រោម មក3ដងអត់បានបោះតង់ចាំមើលលើកទី4មើល ម៉ារីសុនដល់ហើយបងសំឡាញ់អើយប្រងអើយធ្វើអ្វីមកក្រុមនឹងស្រីបងចូលឆ្នាំថ្មីរំម៉ារីសុនបងបានណាត់ស្រីថាដល់ថ្ងៃបុណ្យរំម៉ារីសុននឹងស្រីតូចតន់ឲ្យឆ្អែតឆ្អន់ម្ដង ហើយកន្លែងដែលខ្ញុំឡើងមកថតនេះគេហៅថាប៉យស្វាល្អិលកន្លែងហ្នឹងគឺយើងអាចមើលឃើញភ្លើងតុងអាំងទាំងមូលហ្មង360ដឺក្រេតង់ទី3នេះបានទៅដល់ទឹកធ្លាក់ថ្មដាធំជាមួយតង់ទី4ទៅបោះតង់នៅហ្នឹងហ្មងគម្រោងបោះតង់ទៅដល់បានជោគជ័យក្នុងវីដេអូហ្នឹងរៀបរាប់អត់សូវបានក្បោះក្បាយទេដោយសារវីដេអូហ្នឹងគឺយូរយូរហើយមកយក ទៅកកកកាយរករកទៅមិនឃើញវីដេអូខ្លះច្បាស់វីដេអូខ្លះអត់ច្បាស់បាត់ខ្លះអីខ្លះនិយាយទៅមុំរកបានប៉ុណ្ណឹងរៀងវេទនាដែរវីដេអូថតយូរយូរហើយចាំមើលតង់ទី4ចាំរៀបរាប់ឲ្យក្បោះក្បាយជាងហ្នឹង